បច្ចេកទេសចោពិតជាលឿនមែនមួយពពរិចភ្នែកសោះមិនដល់30វិនាទីផងលួចម៉ូតូបងប្អូនប្រជាពលរដ្ឋមួយគ្រឿងបានដោយសុវត្ថិភាពនេះគឺជាវីដេអូកាមេរ៉ាសុវត្ថិភាពមួយដែលចោបានធ្វើសកម្មភាពលួចម៉ូតូប្អូនស្រីម្នាក់ម៉ាក Honda Dream សង014ពណ៌ខ្មៅពាក់ស្លាកលេខ 1CH9203 ដែលបានបាត់នៅឯក្រុងព្រះសីហនុហើយបើសិនជាបងប្អូនបានឃើញម៉ូតូដែលមានផិនភាកស្លាកលេខ 1CH9203 សូមជួយទំនាក់ទំនងមកប្អូនស្រីផងដែលប្អូនស្រីមានលេខទូរស័ព្ទ0965447651ហើយប្អូនស្រីនឹងមានសកុនជូនយើងឃើញថាសកម្មភាពវីដេអូនេះចោលពិតជាមានភាពរហ័សរហួនមែនទែនគឺចូលមកដល់ភ្លាមគ្រាន់តែញប់ដែកមួយចូលនៅក្នុងសោហើយអូសម៉ូតូចេញជិះទៅដោយសុវត្ថិភាពអញ្ចឹងតាមរយៈវីដេអូនេះសូមសំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាបង្កើនការប្រុងប្រយ័ត្នជាមួយទៅនឹងសម្ភារៈរបស់ខ្លួនដូចជាម៉ូតូរថយន្តឬក៏សម្ភារៈមានតម្លៃផ្សេងផ្សេងក្តីសូមមេត្តាទុកឲ្យមានសុវត្ថិភាពចាក់សោចតុលឬក៏យើងមានសោសុវត្ថិភាពអីផ្សេងផ្សេងយើងគួរតែចាក់ឲ្យបានអស់ចិត្តទៅកុំធ្វើប្រហែសឲ្យសោះតែកាលណាធ្វើប្រហែសយើងមានវិបដិសារីហើយដូចជាសកម្មភាពនៅក្នុងវីដេអូនេះអញ្ចឹងសូមទស្សនាคลิปវីដេអូសកម្មភាពនោះដូចតទៅហាងផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមលេខទូរស័ព្ទ0965577704 0777301 18